ជាមួយសួរលោកលស្រីនៅនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានដោយរឹតមូនីកាកម្ពុជាស្នើអាមេរិកបញ្ចូលលក្ខខណ្ឌពីចំណុចនៅក្នុងកិច្ចព្រមព្រៀងស្ដីពីការបញ្ជូនពលរដ្ឋខ្មែរត្រឡប់មកវិញលោកសំរងស៊ីជួនពលលោកខុនសានឲ្យឆាប់ជាសះស្បើយពីជំងឺទីនាំពាក្យក្រសួងកសិកម្មស្នើឲ្យអាជ្ញាធរចូលរួមទប់ស្កាត់សកម្មភាពដឹកជ្រូកគិតពុនចូលទីផ្សារកម្ពុជា លោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានគូបញ្ជាក់ប្រវត្តិរបស់រាជអាមេរិកវិញបានអេនគីមហុងរីកាលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានគូបញ្ជាក់ប្រវត្តិរបស់រាជអាមេរិកវិញបានអេនគីមហុងរីកាលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានគូបញ្ជាក់ប្រវត្តិរបស់រាជអាមេរិកវិញបានអេនគីមហុងរីកាលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានគូបញ្
ដែលបានចូលរួមក្នុងកិច្ចប្រឹងប្រែងដើម្បីស្វែងរកការចរចាជាមួយអាមេរិកកាន់តែខិតជិតឡើងវិញ សូមបញ្ជាក់ថាកិច្ចចរចារវាងអាមេរិកនិងកម្ពុជាកំពុងតែធ្វើនៅពេលនេះបន្ទាប់ពីប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនស្នើសុំអាមេរិកធ្វើវិសោធនកម្មលើកិច្ចព្រមព្រៀងដែលបានចុះហត្ថលេខារួមគ្នាកាលពីឆ្នាំ2007បើតាមលោកហ៊ុនសែនពលរដ្ឋខ្មែររស់នៅអាមេរិកដែលមានទូកំហុសហើយបានទទួលទោសទៅតាមច្បាប់អាមេរិករួចរាល់ គួរតែទទួលពួកគេឲ្យស្នាក់នៅបន្តទៀតដើម្បីជួបជុំគ្រួសារខណៈដែលរួមរស់នៅជាមួយគ្នាអរិយាពេលជាច្រើនឆ្នាំកន្លងមកហើយបើតាមគម្រោងពលរដ្ឋខ្មែរ36នាក់នឹងត្រូវរដ្ឋាភិបាលអាមេរិកបញ្ជូនត្រឡប់មកកម្ពុជាវិញក្នុងពេលឆាប់ៗខណៈពលរដ្ឋខ្មែរ5នាក់បានមកដល់កម្ពុជាកាលពីថ្ងៃទី23ខែ9មិនិនាតាមរបាយការណ៍របស់អគ្គនាយកដ្ឋានអន្តោប្រវេសន៍ប្រចាំឆ្នាំ2016មានពលរដ្ឋខ្មែរធ្វើមិត្តភូមិនិវត្តន
ដែលមានចំនួន
ជាស្ដែងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនត្រូវបានផ្ញើសាររំលែកទុកលោកស្រីជូលឡុងស៊ូមូរ៉ាភរិយាលោកសំរងស៊ីចំពោះមរណភាពមេដាបង្ការរបស់លោកស្រីការពីខែវិច្ឆិកាឆ្នាំមុនចំណែកលោកសំរងស៊ីអតីតប្រធានបកប្រឆាំងវិញធ្លាប់ផ្ញើសាររំលែកទុកលោកស្រីជូលឡុងស៊ូមូរ៉ាភរិយាលោកសំរងស៊ីចំពោះមរណភាពមេដាបង្ការរបស់លោកស្រីការពីខែវិច្ឆិកាឆ្នាំមុនចំណែកលោកសំរងស៊ីអតីតប្រធានបកប្រឆាំងវិញធ្លាប់ផ្ញ
លោកនឹងត្រឡប់មកកម្ពុជាវិញនៅថ្ងៃទី7ខែឧសភាស្អែកនេះ អ្នកនាំពាក្យក្រសួងកសិកម្មបានថ្លែងប្រាប់វិសុបារាំងថាមន្ត្រីរបស់ក្រសួងកសិកម្មមិនអាចទប់ស្កាត់បាននៅសកម្មភាពដឹកជ្រូកកិច្ចពន្ធឬខុសច្បាប់បានទេមានតែស្នើឲ្យអាជ្ញាធរមានសមត្ថកិច្ចចូលរួមបន្ថែមទៀតនៅក្នុងការទប់ស្កាត់សកម្មភាពទាំងនេះការលើកឡើងរបស់ក្រសួងកសិកម្មធ្វើឡើងក្រោយពីអ្នកចិញ្ចឹមជ្រូកបានចូលរួមទប់ស្កាត់សកម្មភាពដឹកជ្រូកកិច្ចពន្ធស៊ឹមភិរៈរីកា លោកសែនសវណ្ណអគ្គនាយកនៃអគ្គនាយកដ្ឋានសុខភាពសត្វនិងផលិតកម្មសត្វនៃក្រសួងកសិកម្មបានលើកឡើងថាលោកមិនដឹងពីស្ថានភាពនៃការដឹកជញ្ជូនជ្រូកកិច្ចពុននេះមានការប្រែប្រួលយ៉ាងណាទេរហូតមកដល់ពេលនេះដោយសារតែអ្នកដែលយកជ្រូកកិច្ចពុននោះលួចលាក់យកទៅពីឃាតនៅក្រៅទីសត្វឃាតហើយនាំចូលសត្វមកក្នុងទីផ្សារដោយធ្វើឲ្យសមត្ថកិច្ចសុខភាពសត្វទប់ស្កាត់មិនបានលោកសែនសវណ្ណដែលជាអ្នកនាំពាក្យក្រសួងកសិកម្មដែរនោះក
ការសំណុំពរនេះធ្វើឡើងក្រោយពីដំណ័យជ្រូករស់នៅក្នុងស្រុកធ្លាក់ថ្លៃប្រៀបធៀបនឹងរយៈពេលដូចគ្នាការពីឆ្នាំមុនលោកសេនសវណ្ណបានលើកឡើងទៀតថាការធ្លាក់ថ្លៃដំណ័យជ្រូកនេះមិនមែនកើតឡើងតែក្នុងប្រទេសកម្ពុជាទេពោលគឺប្រទេសវៀតណាមក៏មានករណីនេះកើតឡើងដែរដោយសារតែការផលិតសត្វជ្រូកនៅក្នុងប្រទេសវៀតណាមលើសពីដំណើរការទីផ្សារ គួរជំរាបជូនថាថ្មីថ្មីនេះប្រជាកសិករចិញ្ចឹមជ្រូកបានលើកឡើងពីការដឹកជ្រូកនាំចូលពីប្រទេសវៀតណាមមានចំនួនច្រើនគឺលើសពី500របស់រដ្ឋាភិបាលខ្មែរហើយឡានដឹកជ្រូកខ្លះក៏គ្មានឯកសារច្បាស់លាស់ចំណែកជ្រូកនោះវិញក៏គ្មានលិខិតស្នាមបញ្ជាក់សុខភាពជ្រូកពី80ត្រឹមត្រូវនោះដែរសូមបញ្ជាក់ថាដើម្បីទប់ស្កាត់ការនាំចូលជ្រូកខុសច្បាប់នេះនិងរក្សាស្ថិរភាពតម្លៃក្រសួងកសិកម្មបានអនុញ្ញាតឲ្យដឹកជ្រូកសាច់រ
ជាមួយនឹងការប្រកាសរបស់ក្រសួងកសិកម្មនិងផលិតផលកសិកម្មបានដឹងថាជ្រូកដែលនាំចូលគឺមានប្រមាណ៣ពាន់ក្បាលក្នុងមួយថ្ងៃឬពីការកំណត់របស់ក្រសួងបច្ចុប្បន្ននេះជ្រូករស់មានតម្លៃប្រមាណ៦ពាន់៤រយរៀលទៅ៧ពាន់រៀលហើយក្នុងរយៈពេលពេញត្រូវការជ្រូកសាច់ប្រមាណ៤ពាន់ក្បាលក្នុងមួយថ្ងៃប៉ុន្តែកម្ពុជាខ្លួនឯងផ្គត់ផ្គង់បានតែ៥០%ទៅ៦០%នៃតម្រូវការនេះដូច្នេះហើយទើបមានការនាំចូលបន្ថែមពីប្រទេ
ដែលមានការប្រកាសថាការជួយមួយក្រសួងមកផ្ទៃនិងសមត្ថកិច្ចតាមព្រំដែនទើបការទប់ស្កាត់នេះមានប្រសិទ្ធភាពខ្ពស់ រដ្ឋាភិបាលជប៉ុនបានផ្ដល់កម្ចីប្រមាណជា200លានដុល្លារអាមេរិកដល់កម្ពុជាដើម្បីសាងសង់កំពង់ផែទឹកជ្រៅមួយបន្ថែមទៀតនៅកំពង់ផែស្វយ័តខេត្តប្រសៀនុតាមដល់ប្រាក់កម្ចីនេះបានធ្វើឡើងនៅក្នុងជំនួបរវាងលោកស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជានិងរដ្ឋមន្ត្រីក្រសួងដែនដីហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននិងទេសចរណ៍នៃប្រទេសជប៉ុននាថ្ងៃទី5ខែឧសភា
បតាមលោកស៊ុនចន្ទថុលកំពុងផែទឹកជើងនេះក្រុងសាងសង់មានប្រវែង 35 องศาเซลเซียสជាមួយគ្នានេះក្រសួងធនធានទឹកកបបានអំពាវនាវឲ្យបង្កើនការប្រុងប្រយ័ត្នខ្ពស់បំផុតចំពោះបាតុភូតរន្ទះនិងខ្យល់កន្ត្រាក់ដែលអាចនឹងបន្តកើតមានញឹកញាប់នៅតាមរដូវវស្សាពលពីចាប់ពីថ្ងៃទី 6 ខែឧសភានេះតទៅជាពិសេសគឺនៅតំបន់វាលទំនាបនិងតំបន់ខ្ពង់រាប ជាប្រធានព័ត៌មានអន្តរជាតិនៅប្រទេសកូរ៉េខាងជើងខណៈពេលដែលភាពតានតឹងនៅឧបទ្វីបកូរ៉េកើនឡើងយ៉ាងខ្លាំងកូរ៉េខាងជើងបានចាប់ផ្តើមធ្វើការចោទប្រកាន់ប្រឆាំងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងយោងតាមទីក្រុងភ្យុងយ៉ាងភ្នាក់ងារចារកិច្ចអាមេរិកស៊ីអានិងក្រសួងសេវាកិច្ចកូរ៉េខាងត្បូងមានផែនការសម្រាប់ប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនដោយប្រើស្ថានទូតគីមីនៅបេណេឌិកជូនព័ត៌មានពិសា ការប្រឈមមុខរវាងទីក្រុងវ៉ាស៊ីនតោននិងភ្យុងយ៉ាងបានចូលដល់ដំណាក់កាលមួយទៀតទីក្រុងភ្យុងយ៉ាងបានធ្វើការចោទប្រកាន់លើថ្ងៃសុក្រម្សិលមិញថាភ្នាក់ងារសម្ងាត់ CIA អង់គ្លេសនិងអាមេរិកបានដឹងនៅថ្ងៃសុក្រថាក្រុមសកម្មប្រយុទ្ធបូកូហារ៉ាមបានរៀបចំផែនការដើម្បីចាប់ជំរិតជនបរទេសនៅតំបន់ភាគខាងជើងប្រទេសនីជេរីយ៉ាការិយាល័យបរទេសនៅក្នុងទីក្រុងឡុងបាននិយាយថាគេបានទទួលបានសេចក្តីរាយការណ៍អំពីក្រុមប្រយុទ្ធអ៊ីស្លាមបានរៀបចំផែនការយ៉ាងសកម្មនៅក្នុងការចាប់ជំរិតកម្មករបរទេសនៅក្នុងតំបន់បាម៉ានៃរដ្ឋបកណូចំណែកឯស្ថានទូតអាមេរិកនៅក្នុងទីក្រុងអាបូជាប្រទេសនីជេ
ដែលមានប្រជាជនរស់នៅក្នុងស្រុកនិងកុមាររាប់ពាន់នាក់នៅក្នុងនោះមានទាំងសិស្សសាលាស្រីចំនួន 214នៅក្នុងរដ្ឋបកនោះ បារាំងបានទទួលកត់ត្រាព័ត៌មានដែលរុស្ស៊ីអ៊ីរ៉ង់ទូគីនិងស៊ីរីចុះកិច្ចព្រមព្រៀងបង្កើតតំបន់សុវត្ថិភាពនៅលើទឹកដីស៊ីរីក៏ប៉ុន្តែសម្រាប់បារាំងដើម្បីឲ្យផែនការដែលមានទិសដៅស្ដារបទឈប់បាញ់មានប្រសិទ្ធភាពយូរអង្វែងបានគេត្រូវតែមានការតាមដានអន្តរជាតិព្រោះថានេះមិនដឹងជាប្រមាណដងប្រមាណលើកសារថយទេដែលគេព្រួយបារម្ភឲ្យមានបទឈប់បាញ់ជានិរន្តរ៍មួយសម្រាប់បិទបញ្ចប់សង្គ្រាមស៊ីរីតាំងពីឆ្នាំ
រុស្ស៊ីនិងអ៊ីរ៉ង់សម្ព័ន្ធមិត្តរបស់ប្រធានាធិបតីស៊ីរីលោកអាសាតនិងទូគីដែលគ្រប់គ្រងពួកឧទាមបានអនុម័តទទួលយកផែនការរបស់រុស្ស៊ីស្នើបង្កើតតំបន់សុវត្ថិភាពជាច្រើនកន្លែងក្នុងទឹកដីស៊ីរីសម្រាប់រយៈពេល6ខែហើយអាចបន្តពន្យារពេលបានទៀត តាមគំនិតរុស្ស៊ីចង់ឲ្យមានបទឈប់បាញ់តាមតំបន់ដែលយន្តហោះឬស៊ីនិងស៊ីរីលែងអាចហោះហើរឆ្លងកាត់បានហើយតំបន់សុវត្ថិភាពទាំងនោះត្រូវស្ថិតនៅក្រោមការត្រួតពិនិត្យរបស់ពួកឧទាមប្រឆាំងមិនសូវតឹងតែងឯចំណែកតំបន់មានការប្រយុទ្ធគ្នាវិញពួកឧទាមប្រឆាំងត្រូវតែសហការជាមួយនឹងកងកម្លាំងរដ្ឋាភិបាលនិងសម្ព័ន្ធមិត្តវាយពួកជីហាតរដ្ឋអ៊ីស្លាមភាគីនីមួយៗត្រូវគ្រប់គ្រងតំបន់រៀងៗខ្លួនដោយដាច់នឹ
ដែលបានទទួលការប្រឹងប្រែងពីអ៊ីរ៉ង់និងទូគីក៏ចូលរួមក្នុងការដោះស្រាយវិវាទដីធ្លីនៅក្នុងតំបន់ខ្ពង់រាបនៃកម្ពុជាបោះគេដែរផែនការរុស្ស៊ីដែលបានទទួលការព្រមព្រៀងពីអ៊ីរ៉ង់និងទូគី ក៏ជាចម្លើយតបទៅនឹងសេចក្តីសម្រេចទាមទារចង់បង្កើតតំបន់ហោះហើរហាមគាត់របស់ទូគីផងនិងរបស់លោកដូណាល់ត្រាំផងហើយដូច្នេះហើយបានជាវ៉ាស៊ីនតោនក៏លួចអបអរកិច្ចព្រមព្រៀងនេះដែរបន្ទាប់ពីមានប្រតិកម្មលើកទឹកចិត្តពីខាងអង្គការសហប្រជាជាតិ ប្រទេសបារាំងក៏បានបង្ហាញក្តីសង្ឃឹមថាលើកនេះពាក្យសន្យាលើกระดาษនឹងអាចឆ្លើយទៅជាសកម្មភាពជាក់ស្ដែងដើម្បីអនុញ្ញាតឲ្យក្រុមមនុស្សធម៌អាចចេញចូលដោយសេរីជួយជនស៊ីវិលក៏ប៉ុន្តែសម្រាប់បារាំងបទឈប់បាញ់នេះត្រូវតែមានការតាមដានពីអន្តរជាតិហើយរបបក្រុងដាម៉ាស់និងក្រុមស៊ីរីប្រឆាំងទាំងអស់ត្រូវតែវិលចូលតុចរចាក្រុមមនុស្សអង្គការសហប្រជាជាតិវិញទើបអាចបញ្ជាអំពើហិង្សាមិនឲ្យផ្ទុះឡើងវិញបាន មួយថ្ងៃបន្ទាប់ពីរុស្ស៊ីអ៊ីរ៉ង់និងទូគីបានចុះកិច្ចព្រមព្រៀងបង្កើតតំបន់សុវត្ថិភាពនៅលើទឹកដីស៊ីរីនោះប្រមុខការទូតអាមេរិកនៅរុស្ស៊ីបានជួបគ្នាតាមទូរស័ព្ទសូមបញ្ជាក់ថាក្រសួងការបរទេសអាមេរិកបានឲ្យដឹងថារដ្ឋមន្ត្រីការបរទេសអាមេរិកលោក Rex Tillerson បានពិភាក្សាអំពីបញ្ហាសង្គ្រាមនៅស៊ីរីតាមទូរស័ព្ទជាមួយនឹងលោករដ្ឋមន្ត្រីការបរទេសរុស្ស៊ីឡាវរ៉ូវកាលពីថ្ងៃសុក្រម្សិលមិញន
ដែលជាអ្នកគ្រប់គ្រងឧបករណ៍ផ្ទុកលេខកោសម្ងាត់អាវុធនុយក្លេអ៊ែរអាមេរិកបើតាមមន្ទីរបញ្ជាការអាមេរិកការជួលនេះគឺជាការផ្ដល់ភាពងាយស្រួលដល់លោកប្រធាននាយកដេដូណាល់ត្រាំនៅក្នុងការចាំបាច់ត្រូវបញ្ជាការវិប្រហារអាវុធនុយក្លេអ៊ែរនោះមន្ទីរបញ្ជាការអាមេរិកក៏បានបញ្ជាក់ដែរថាការជួលនេះគឺគ្មានផ្ដល់ការចំណេញណាមួយដល់លោកដូណាល់ត្រាំនិងក្រុមហ៊ុនរបស់លោកឡើយ Vichu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Nam Bong Krung Prasianu Nang Kampong Cham 94.5 MHz លោកនាយនាងជាទីគោរពជាបន្តទីនេះលោកអ្នកដំណើរស្ដាប់ដែលមកគឺជាទីបច្ចុប្បន្នភាពកម្ពុជានៅក្នុងសប្ដាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍សំខាន់នៅកម្ពុជារៀបចំជូនដោយវ៉ាសំណប់តាមមកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃញឹមសុផលលើកឡើងអំពី សហគ្រាសរដ្ឋបង្ហាញអំពីសមត្ថភាពនិងដំណើរភាពគ្រប់គ្រងចំណូលអង្គតែអ្នកខ្លាំមើលថានៅមានមន្ទិលហើយចុងក្រោយលោកអ្នកបានស្ដាប់នាទីរៀនភាសាបារាំងដែលរៀបចំជូនឡើងដោយគុជគុណធីរាបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះ តាមនៅទូទាំងប្រទេសកម្ពុជានៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតមានឡើងយើងស្ដាប់វ៉ាសំណប់ថ្ងៃទី1ឧសភាតាមសប្តាហ៍នេះគឺជាទិវាពលកម្មអន្តរជាតិមួយឧសភានៅថ្ងៃទី1ខែឧសភាតាមសប្តាហ៍នេះកម្មករជិត 2000នាក់នៅក្នុងប្រទេសកម្ពុជាបានជួបជុំគ្នាអបអរសាទរនៅក្នុងទិវាពលកម្មអន្តរជាតិមួយឧសភាដោយបានជួបជុំគ្នានៅឯមុខមន្ទីររដ្ឋសភាដោយបានដាក់ញត្តិចំនួន 600 ចំណុចក្នុងន
ថ្ងៃទី1ឧសភាគឺជាទិវាពលកម្មអន្តរជាតិដែលកម្មករនៅលើពិភពលោកបានប្រារព្ធអបអរសាទរទិវានេះដើម្បីជាការរំលឹកនិងក៏ដើម្បីសម្ដែងមតិពាក់ព័ន្ធទៅនឹងសិទ្ធិការងាររបស់ពួកគេផងដែរប៉ុន្តែនៅកម្ពុជាអាជ្ញាធរបានហាមឃាត់មិនឲ្យមានការដាក់ដង្ហែក្បួននោះទេ តេតងទៅនឹងករណីរបស់លោកជុនច័ន្ទបុត្រនាយករដ្ឋវិទ្យុអាស៊ីសេរីវិញកាលពីថ្ងៃទី2ឧសភាតាមសប្តាហ៍នេះតុលាការកម្ពុជាបានកោះហៅលោកឲ្យចូលខ្លួនក្នុងនាមជាជនសង្ស័យនៅក្នុងតុលាការក្រុងភ្នំពេញខណៈដែលនាយករដ្ឋវិទ្យុអាស៊ីសេរីរូបនេះបានចាក់ចេញទៅកាន់សហរដ្ឋអាមេរិកទៅវិញក្រោយពីការបំភ្លឺរបស់មេធាវីអយ្យកាអមស្លាដំបងរាជធានីភ្នំពេញបានចេញដីកាឲ្យលោកជុនច័ន្ទបុត្រចូលខ្លួនយើងស្ដាប់សេចក
ហើយអាញាធរប្រើប្រាស់កម្លាំងសាធារណៈបង្ខំឲ្យលោកជុនច័ន្ទបុត្របង្ហាញខ្លួននៅតុលាការភ្លាមការចេញដឹកការនេះគឺខណៈដែលអនុប្រធានវិទ្យុអាស៊ីសេរីប្រចាំនៅកម្ពុជារូបនេះ ទើបតែបានត្រឡប់ទៅដល់សហរដ្ឋអាមេរិកវិញអាយកាអមតុលាការបានសម្អាងពីមូលហេតុនៃការចេញដីកានិថាគឺដោយសារតែការគិតវេះរបស់លោកហួតខិនវុធីហៅជុនច័ន្ទបុត្រចំពោះសាវនាការឆ្លើយបំភ្លឺនៅថ្ងៃទី 2ឧសភានេះដែលជាសាវនាការដើម្បីឆ្លើយតបទៅនឹងការចោទប្រកាន់ថាបានផ្ដល់សេចក្តីប្រកាសដោយភូតកុហកបន្លំខ្លួនចូលពន្ធនាគារកាលពីថ្ងៃទី15មេសា ទើបតុលាការកម្ពុជាត្រូវតែចេញដីកាកោះនេះដើម្បីជាវិធានការធានានឹងផ្ដល់ប្រយោជន៍ចំពោះការស៊ើបអង្កេតប៉ុន្តែវិទ្យុអាស៊ីសេរីបានលើកឡើងថាសកម្មភាពរបស់លោកជុនច័ន្ទបុត្រមិនមែនជាបទឧក្រិដ្ឋដោយការលើកឡើងរបស់តុលាការកម្ពុជានោះទេហើយអាស៊ីសេរីបានហៅវិធានការនេះថាគឺជាការបំផ្លាញរឿងទៅជារឿងនយោបាយខណៈដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅសល់តែជាង1ខែទៀតតែប៉ុណ្ណោះសូមរំលឹកថាលោកជុនច័ន្ទបុត្របានចាក
ប្រាប់ថាការហៅលោកជុនច័ន្ទបុត្រត្រឡប់ទៅវិញនេះគឺដោយសារតែគ្មានជំនឿលើប្រព័ន្ធច្បាប់របស់កម្ពុជា អ្នកនាំពាក្យក្រសួងយុទ្ធភ័ពរបស់កម្ពុជាលោកកឹមសន្តិភាពដែលបានធ្វើសន្និសីទសារព័ត៌មានក្រោយការចេញដីការបស់តុលាការបានហៅវិសុអាស៊ីសេរីដែលទទួលជំនួយពីសហរដ្ឋអាមេរិកថាជាវិសុដែលមានវិជ្ជាជីវៈទៀតដោយសារតែបានការពារយ៉ាងកំរោលទៅលើនីតិវិធីរបស់តុលាការខ្មែរប៉ុន្តែលោកកឹមសន្តិភាពបានបញ្ជាក់ថាតុលាការកម្ពុជានៃរដ្ឋអធិបតេយ្យភាពមួយនេះនឹងបន្តចំណាត់ការតាមច្បាប់ដដែល បាទតាមសេចក្តីប្រកាសរបស់អាស៊ីសេរីដដែលលោកជុនច័ន្ទបុត្រនិងមន្ត្រីរដ្ឋមកកម្ពុជាដើម្បីតទល់ក្តីវិនិច្ឆ័យសូមបញ្ជាក់ផងដែរថាមុនការចេញដីការបង្ខំខ្លួននេះមេធាវីការពារក្តីឲ្យលោកហ៊ុតឃីនវុទីហៅជុនច័ន្ទបុត្រគឺលោកឌុនវិបុលបានចូលខ្លួនទៅកាន់តុលាការដើម្បីផ្ដល់ឯកសារដល់បន្ទុកដែលជាសេចក្តីថ្លែងការណ៍ផ្ញើតាមអ៊ីមែលមកទីសហរដ្ឋអាមេរិក អតសញ្ញាណប័ណ្ណនិងលិខិតឆ្លងដែនបាទទោះបីជាបាត់ណាក៏ដោយវិទ្យុអាស៊ីសេរីបានអះអាងថាវិធានការទៅលើលោកជុនច័ន្ទបុត្រនេះគឺជាការបំផិតបំភ័យទៅលើអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីទាំងអស់ហើយវិទ្យុនេះក៏នឹងនៅតែបន្តបំរើប្រជាជនដដែលលោកនាងកំពុងស្ដាប់បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍សំខាន់ៗនៅក្នុងប្រទេសកម្ពុជាឡើងវិញ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោះជបបានប្រកាសថាកោះជបនឹងមិនគ្រប់គ្រងគេហទំព័រព័ត៌មានអនឡាញនិងបណ្ដាញសង្គមដូចជា Facebook YouTube នៅក្នុងអំឡុងពេលឃោសនាបោះឆ្នោតឃុំសង្កាត់នៅឆ្នាំនេះទីក្នុងនេះកោះជបនឹងត្រួតពិនិត្យមើលរាល់ការផ្សាយទាំងសម្ភារៈនិងខ្លឹមសារនយោបាយរបស់កាសែតបោះពុម្ពវិទ្យុទូរទស្សន៍ទាំងរដ្ឋនិងឯកជនដែលបានផ្សព្វផ្សាយទាក់ទងទៅនឹងគណៈបញ្ញយោបាយតែប៉ុណ្ណោះ អញ្ញាធិការកោះកងនៅព្រឹកថ្ងៃទី2ឧសភាដើមសប្តាហ៍នេះដែរបានដើរទម្លាក់បដារឬក៏ផ្ទាំងប៉ាណូដែលមានបិទរូបថតរបស់អ្នកការពារសិទ្ធិមនុស្សអាតហុកប្រាំអ្នកចេញពីមុខទីស្នាក់ការរបស់អង្គការសិទ្ធិមនុស្សអាតហុកលីកាដូនិងអង្គការមេដាធម្មជាតិប្រចាំនៅក្នុងខេត្តកោះកងដោយបានលើកហេតុផលថាការលើកបដាទាំងនេះមិនបានសុំការអនុញ្ញាតពីអញ្ញាធិការហើយបានធ្វើឲ្យប៉ះពាល់ដល់សន្តិភាពនៅសាធារណៈសូមបញ្ជាក់ថាដើម្បីតស៊ូមតិស
ដែលបានបង្ហាញពីការដាក់តាំងរូបថតរបស់អ្នកការពារសិទ្ធិមនុស្សទាំង 5 នាក់នៅមុខទីស្នាក់ការរៀងខ្លួនចាប់តាំងពីការចាប់ខ្លួនពួកគេកាលពីខែមេសាឆ្នាំ 2016មក
ថ្ងៃទី3ឧសភាគឺជាទិវាស្រីភាពសារព័ត៌មានពិភពលោកអង្គការយូនីស្កូក៏បានយល់ឃើញថាបានដែលធ្វើការពាក់ព័ន្ធនឹងវិស័យសារព័ត៌មានមួយចំនួនទៀតបានប្រារព្ធពិធីអបអរសាទរទិវាស្រីភាពសារព័ត៌មានពិភពលោកបីឧសភានេះក្រោមប្រធានបទប្រព័ន្ធផ្សព្វផ្សាយបែបថ្មីឱកាសថ្មីនិងការប្រជុំថ្មីការប្រជុំថ្មីគឺព័ត៌មានខ្លាំងខ្លាយដែលអ្នកសារព័ត៌មានយល់ឃើញស្របគ្នាថាជាបញ្ហាដែល ត្រូវរួមគ្នាប្រយុទ្ធប្រឆាំងក្រៅពីបញ្ហានេះក៏មានការជជែកគ្នាផងដែរអំពីទូនាទីរបស់ប្រព័ន្ធផ្សព្វផ្សាយនៅក្នុងការលើកកម្ពស់សន្តិភាព ដើម្បីអបអរសាទរទិវាស្រីភាពសារព័ត៌មានពិភពលោកបីឧសភានេះដែរនៅកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានផ្ញើលិខិតអបអរសាទរមួយនិងបានឆ្លៀតអំពាវនាវដល់អ្នកសារព័ត៌មានទាំងអស់នៅក្នុងប្រទេសកម្ពុជាឲ្យអនុវត្តឲ្យបានត្រឹមត្រូវតាមក្រមសីលធម៌វិជ្ជាជីវៈដោយជៀសវាងការផ្សព្វផ្សាយព័ត៌មានតែមួយជ្រុងនិងផ្សព្វផ្សាយព័ត៌មានមិនពិតបំផុសសភាពការធ្វើឲ្យបាត់តម្លៃព័ត៌មាននិងរុញច្រានស្ថានភាពនយោបាយ
លោកអបនយោរដ្ឋមន្ត្រីសောខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានផ្ញើលិខិតមួយច្បាប់តបទៅលោកចឹងសវណ្ណប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកប្រឆាំងថាក្រសួងមហាផ្ទៃបានទទួលរួចហើយនៅលិខិតស្នើសុំនឹងកលលេខាធិការគណៈបកប្រឆាំងក្រោយពីគណៈបកនេះបានធ្វើវិសោធនកម្មកាលពីថ្ងៃទី23ខែមេសាអ្នកនាំពាក្យក្រសួងមហាផ្ទៃបានថែមថាក្រសួងបានទទួលជាផ្លូវការនៅលិខិតអធិការរបស់គណៈបកប្រឆាំងហើយលោកដនីងកំពុងស្ដាប់បច
ដែលបានប្រកាសឲ្យគណៈបញ្ញយោបាយទាំងអស់ដែលបានចុះបញ្ជីរួចរាល់ហើយនោះប្រញាប់ប្រញាល់ទៅបំពេញបែបបទនិងលក្ខន្តិកៈបន្ថែមដើម្បីទទួលបានសុពលភាពនិងអាចធ្វើសកម្មភាពស្របច្បាប់ដោយមានចែកក្នុងមាត្រា15បួនថ្មីនិងមាត្រា38ថ្មីនៃច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបញ្ញយោបាយចំពោះបែបបទដែលបានបំពេញរួចត្រូវផ្ញើទៅកាន់ក្រសួងមហាផ្ទៃឲ្យបានមុនថ្ងៃទី4ខែកញ្ញាឆ្នាំ2017នេះជាកំហិត สถานอัยการิจิตุการบุชีประจำเนื้อขนมปฏิมาลิซีขนมสับนานิบานช่วยปุลการุณีกับบุชีปีนี้อ้อยบานเวิลด์ตรอลล็อปโมการปฏิกรรมนัดฝนกล่าวปีตรอมตรอจิมวยนังการเงียบรรลุจากขนมปฏิมาลิซีส่งจุมรจุนท้าขนมระยะปีใบคล้ายชนะปีปอนด์รับประปีนี้สถานอัยการิจิตุการบุชีประจำเนื้อขนมปฏิมาลิซีบานช่วยอันตรากุ้มดอสไลปัญหานังรีบจอมเพื่อมิตรพรมดีวัดเนื้อปุลกอขมายจำนวน60เนี่ยโมการปฏิกรรมบุชีเว้นขนมนุ้มิ้นสตรายจำนวน50เนี่ย อาจหาเชื่อเลือดดำบงกฏหาบ้านได้กระทรวงวัฒนธรรมบานบังหันยศนาได้รับบอกลุ้นปัดประกอบตามระยะกะดับปีนในดาราสัมได้กัญญาได้ในขวัญมันเอาประโลกในขนมอุตสาหกรรมศิลปะระยะเปย์เป็นมวยฉน้ำบรรทออปีเมียการสำไรปีกรมประชาวิทย์ในการปีจงสัปดาห์มุนการสำไรระบอกกระทรวงวัฒนธรรมแบบนี้บรรทุนหลังบรรทออปีเนียงเดนิขวัญบ้านบรรทออปเกินดาการทอดสัมได้รูปเพียบแบบศิษย์ขนมเจตนาเทวอัยประจักษ์นั่งประไปนี้ระบอกหมาย กองกำลังสมัติกัดเชียงใบเมินปรำปีปอนเนะนังไตรดะปงรีดับใบก้ากาเปียกระยาไหลบอชนาทนังรถสลักชนาทเนื้อขนมกาบอชนาทครบประสาคมสังกัดในเป๊กหางหมกรีบยุงตามเอาไว้ได้อาเกะสนองกาหลกโกบาจีดลูกเนสเวิร์นบานคู่บัญเชนขนมใกล้ประจุมขณะบัญชีกาสันติสุขอัจฉริยะกาวปิดให้ประคอสัปดาห์นี้กราวมวัตถุมิตรบอลลูอปันยุระบรรไตรโซเคิงรถบรรไตรกระทรวงมหาดไทยนังลูกซิกบนฮอกโปรตีนขณะกรรมธิการจีดรีบจอมกาบอชนาท สมัยเจ้าท่ากาบัชนาทคุมสังกัดในขนมปฏิกรรมบุญชีนั่งประพฤติในไทยตีบุญขายมิถุนาขามกนี้ แต่ต้องจะนังกาบชนาวได้ขณะกรรมธิการจีดริบจำกาบชนาวกาปิดไงปุดกลองเตือนนี้บานจันลิขัดบำเพ็ญมุ้ยสำได้การสักสไลจุ่มปูการีก้นระบอกขณะป้าประชังนังองการสังคมสีเวิร์ลมุ้ยจำนวนตะลือกาบอกปุ่มสันหลักชนาวบำรงตุกจานเจียงเนี่ยบชนาวได้เติมมาให้เพียรอยป้าประชังนังสังคมสีเวิร์ลบานนายนอนท้ากู้แต่บอกปุ่มสันหลักชนาวบำรงจานบำพดตรำแต่ป้าเพียรอยบาดหายดำใบเจียเวียงเพียบมันปลอกเราได้นามุย สาพิบอรบในขนมสลักบานจึงสกัดคลายกาหรือกาบรรทออคมคลุ้นในกาปิสพิมนุเตียกปรามเนี่ยสาพิบอรบขนมสลักบานเลือดหลังท้าเวียนเมียนสะสำคัญนักได้สุดบอกบอกบุกเตียงปรามรุกนี้ตรายบานกูรูปได้เป็นเล้งหอยรอลการรุ่มรุกบำเพ็ญสุดหนามวยระบอบปุกี้ในกรามฉบับระบอบกัมพูชีนั่งเกิดเปลี่ยนอันตรายเจ็ดได้กัมพูชีจีฮัตเลคัยตรายตัวบานกาดอสไลได้สำสรบ
នៅរនាងកំពុងស្ដាប់បច្ចុប្បន្នភាពកម្ពុជាក្នុងសប្ដាហ៍នេះ RFI វិរិយអគិសនីសេសានក្រោមពីដែលស្ថិតនៅក្នុងខេត្តស្ទឹងត្រែងនិងដាក់ឲ្យដំណើរការជាលើកដំបូងចាប់ពីខែវិច្ឆិកាឆ្នាំ2017ខាងមុខនេះតទៅនៅពេលដែលទំនប់វិរិយអគិសនីនេះដាក់ឲ្យដំណើរការទាំងស្រុងនោះកម្ពុជានឹងមានប្រភពអគិសនីថ្មីមួយទៀតដែលធំជាង បានហាសប់មេកាវ៉ាត់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្លាក់ខ្លួនឈឺនិងចូលសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យប្រទេសសហភាពអឺរ៉ុបតាំងពីពាក់កណ្ដាលសប្ដាហ៍នេះដូច្នេះទើបលោកនាយករដ្ឋមន្ត្រីបានសម្រេចលុបចោលជំនួបមួយចំនួនដែលបានគ្រោងទុករួចមកហើយប្រមុខរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាដោយសារតែលោកហត់នៅខាងពេកទើបរូបលោកធ្លាក់ខ្លួនមានជំងឺដែលចាំបាច់ត្រូវចេញទៅមន្ទីរពេទ្យជាបន្ទាន់ដើម្ប
ពីរដ្ឋាភិបាលដកហូតសិទ្ធគ្រប់គ្រងការលុបសម្បត្តិចូលទេសនារមណីយដ្ឋានអង្គរពីក្រុមហ៊ុនសុខារបស់លោកអង្គសុគង្គកាលពីដើមឆ្នាំ2016កន្លងទៅហើយប្រកល់ទៅឲ្យគ្រឹះស្ថានអង្គរដែលជាស្ថាប័នរបស់រដ្ឋគ្រប់គ្រងវិញនោះរដ្ឋាភិបាលបង្ហាញពីភាពជោគជ័យនៅក្នុងដំណើរការការងាររបស់ខ្លួនដែលឡែកសង្គមស៊ីវិលនិងប្រជាជនទៅតាមមើលឃើញអំពីភាពមិនទល់នៃការងារមួយចំនួន ខណៈដែលចំណូលពីទេសចរដ៏សំខាន់នេះត្រូវបានគ្រប់គ្រងដោយរដ្ឋាភិបាលតទៅនេះសូមបញ្ជាក់ស្ថានភាពការដែលរៀបចំឡើងដោយញឹមសុផលជាទូទៅការផ្ទេរការគ្រប់គ្រងលក់បានចូលទស្សនារមណីយដ្ឋានអង្គរ
ពីឯកជនមករត់គឺជាចំណុចមួយដែលមានការអបអរសាទរជាសាធារណៈក៏ប៉ុន្តែការគ្រប់គ្រងរបស់រដ្ឋដែលមានស្ថាប័នគ្រឹះស្ថានអង្គការជាតំណាងរួមជាមួយនឹងអាជ្ញាធរជាតិអប្សរានោះកំពុងស្ថិតនៅក្រោមក្រសែភ្នែកនៃការឃ្លាំមើលលើចំណាត់ការការងារនៅឡើយលោកសុនឆៃតំណាងរាជគណៈបកសង្គ្រោះជាតិយល់ថារដ្ឋមានផលចំណេញពីការដកហូតពីឯកជនមកគ្រប់គ្រងខ្លួនឯងតែលោកមើលឃើញពីចំណុចខ្វះចន្លោះមួយចំនួននៅឡើយ การเงินมูลแต่บางพอจำนวนหมกรวมมีนายเท่าเราตีนุ่นเลยยืมตัวดอกที่เราจะเอาสมบูรณ์ได้เงินจิตตระรับสับเลียนเวลาหายเงินนั้นการกุ้งได้เงินสำลักเพียงนะแล้วการกุ้งมันเงินการพลัดโดยเฉพาะล้อเต้คือการแต่พลัดโดยจำนวนใจยืมตัวเต้เอาไอ้จน ในตัวเกตุนี้แต่ยังบางจำนวนใจนั้นเป็นใจโอกาสใจสมรวงจังหวะเบียบเราลดสมบัติเราติดจอนุ่งกันเราจะบุกจะวอลลูกลงก็สอนเนี่ยน้องพี่อัญญาโทจิตอับสระอ้างปีเอาไว้ได้อัญญาโทอับสระโจรวมถือบรรทบปีเมียนกาเตกากรุกรองกาปีฉลามเตอร์ บางยืนในเยอะอันพิสมัติเพียบให้นักปฏิบัติเพียบโครงการครุกรองตั้งปีดาวม้อคือไต่ตำเนียนปฏิบัติเพียบให้นักสมัครเพียบนักครุกรองใช้การบ่มเพ็ญการเงินนักเทียบเท้าแจ้งบรรทัยได้บ่มเพ็ญการเงินในอย่างนั้นโดยเฉพาะร้านไต่แต่บ่มเพ็ญการเงินประกอบไปด้วยวิจัยจุดเด็ดพูดเมียนสลัดทอเมียนการสำเนาสำนองนั่งรอหน้าสมุยนักเที่ยวเตะจอยนั่งอันนี้มันเมียนเอาไว้เชี่ยจมเงาเตะผัวเชี่ยสกามาเพียบแต่ยืมบ้านเธอรวยสุดท้ายใช้บ้านไต่การเงินแต่ยืมบ้านผมเพ
ដែលយើងដឹងហើយកន្លងមកតាំងឆ្នាំ 2014 2015 2016នេះអង្គការខ្លាយទៅជាគោលដៅដ៏សំខាន់នៃនៃចលនាទេសចរពិភពលោកហ្នឹងលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនៃភាពសង្គមកម្ពុជាតាមតួលេខដែលយើងដឹងថាមាន ទីតាមឡើងតាមរដូវក៏ប៉ុន្តែអ្វីដែលយើងចាប់អារម្មណ៍ថាតាំងពីមានការកកកើតសហគ្រាសអង្គរហ្នឹងបានតែទទួលការកកកើតផងដែរលោកសម្បត្តិចូលទៅក្នុងអង្គរហ្នឹងគឺមានថាការរីកចម្រើនហើយនឹងក៏មានពេលខ្លះក៏មានថាការផ្លាស់ប្ដូរអញ្ចឹងវាការយកមកខ្ញុំវាជាតំបន់ទេសចរអញ្ចឹងអ្វីដែលវាមិនអាច មានការឡើងរហូតដល់កាលរបស់ទីចរហ្នឹងគឺវាមានទៅដល់ឡើងខ្ពស់ហើយថាហើយទីហ្នឹងហើយនៅលោកទីហ្នឹងទៅដល់ដែលមានការធ្លាក់ចុះជាលោកសុនឆៃក៏សម្គាល់ពីការផ្លាស់ប្ដូរទីតាំងលក់សម្បត្តិនិងការលក់សម្បត្តិតាមអនឡាញទីតាំងដែលទីដើមធ្លាប់ធ្វើនៅផ្លូវហើយចំផ្លូវចំបក់កំណត់ឬក៏ផ្លូវដែលចេញពីទីក្រុងត្រង់ឆ្ពោះទៅអង្គរវត្តហ្នឹងមកធ្វើនៅតំបន់ខ្ជុំយូ ហើយមានការឡើងរហូតដល់កាលរបស់ទីចរហ្នឹងគឺវាមានទៅដល់ឡើងខ្ពស់ហើយថាហើយទីហ្នឹងហើយនៅតែមានការមិនព្រមប្រើយន្តការជំនឿប្រកម្មដែលធានាបានដូចជាការទិញសម្បត្តិតាមអនឡាញដែលអាចធ្វើបានដោយងាយហើយមិនពិបាកនឹងលួចសម្បត្តិហើយចំណេញពលកម្មការងារនឹងចំណាយលុយច្រើនជាចំណុចមួយដែលមិនឃើញធ្វើឬថាសន្យាពីដើមទីតែមិនធ្វើលោកលីសាយនាយកប្រតិបត្តិគ្រឹះស្ថានអង្គពន្យល់ទីមួយក៏ផ្ទាល់ពីយើងផ្ទេរពីក្រុមហ៊ុនសកម្មម
มกริคาเนี่ยยังกับพงศ์กับลาคาอย่างบางทุกการจอจาจมูกเป็นเฮกี้ไดกูนั่งในคางอาภิวะไอทีนั่งเชื่อร่วมยืนจิตโกก้าอย่างมันจะหักให้ปลอมเปลี่ยนให้ยังบางสาสมอยู่บ่อกรมหลวงนั่งบางฉลองกับชาวิบ้าไทยนั่งตัดดอกไม้ดอมใจรอมใจอย่างปีนั้นคือบางไอ้สกิจโกก้าเฮยไอ้กรมการนี้บางทุกการจอจาจะเรียนเทียบจมูกเป็นเฮกี้ไดกูนั่งกรมพลต่อเสวานั่งเอากลับในอาภิวะให้จิตกูก้าเลยเลยกระปรองเปลี่ยนในอภิวรองนั้นยังมันสนาซ่อมจิตกูก้าแล้วเมื่อก่อนไอ้กับพี่ตัวเลือกพิ้งสปอนเลยอ่ะให้หมดความดีฉันเอาให้
ปัญหาดำลาเพียบในโครงการลูกบันโจตุสนารมณียธานองโกตรบานกอดสมกอลหนึ่งเลือกลางดอยลูกสอนจีได้ปัญหานี้เตรียมที่อรรถมองหายสมัติเพียบการเงียบบอกล้วนบรรทบปีดอกโหดปีไอกิจุน บางการเราจะเป็นเราการควบรวมบางการอีกชั้นก็มีการเตรียมเตรียมดำเนินการคือในที่สุดดำเนินการเรื่องการบังที่กรมธนาคารนั้นมารอดแล้วนี่คือสมัยเมื่อใดตอนเกี่ยวกับการเตรียมเตรียมดำเนินการให้คือยังจังเคยเป็นในประเทศเราที่ไทยติดต่อจะเสนอการลงทุนบทโจทย์เสนอ ตำบลองโกนังด้วยกู้ได้จิตกระดันในมวยอันตรายดีเบอร์เคินเจ็บจามะตำใบเจ็บจามวยบาริธาว่าคืออาจจะมักทางเงินใส่ดมวักโรนันเมื่อหาจนบ้านดังถ้าครัวเมียหลังเทปคนนั้นคราดีประตูบานเราการเซกาคุปตรงปีกรมผลสุขาวแทนจิ้มวยคลีนิลุบลองกุศลก็บานเลือกหลังหนึ่งผลยศบรรทายมถ้าปัญหาดำลาเพียบนี้คือจิตปัญหาจำบ้องในขนมปฏิบัติก้าการี การเงินสำหรับเพียบคือเจียจำนวนมือสำคัญของท่านอย่างปีปัจจุบันเพียบในการเงินก็โดยเจียของปีกับรัฐวิเชียรชีวะระบบมนตรีได้แบบเป็นการเงินนู่นเรียนกับรัฐวิเชียรชีวะนักสุขภาพนายิ่งส้มมันจะท่ามุ่นนั่งคือสร้างมันก็บานไกลลายสุดที่อันนี้โตเจียอัปราตายแต่ประกาศในประจำโนได้ครูประตูบ้านตามระยะการประมูลจำโนเราอย่ากรมพลไอกระจนนู่นคือเราประจำค้างประจำชั่งน้ำบ่าเฮ้ยเจียสำหรับมนุษย์ประบานยมอันวัด ดาราคือสามก็เลยเป็นปัจจุบันดาราคือสามก็บานไปจากประเทศในประจำโนได้โจมประจำแค่มีเพียงแต่โจประมาณจำนวนประมาณดาราหมดแต่นะสำหรับประเภทนักละดาราเพียงติ้งมีจำนวนประมาณให้จำนวนสารพัดนุ่มมีประมาณบานจังคือถ้าสำหรับเพียงเดินทางนั้นให้ปักหลอกหลอนนะให้จำนวนสำหรับจำนวนในไอ้นี่คือเกณฑ์เดินทางกับเขาทุกกระจายตากระตุยสำหรับแต่ในเซาเลยเพราะฉะนั้นมันมีหน้าไว้ได้กระจายตากมีสำหรับเพียงติ้งลบลีไซน์บรรทาย ฝ่ายที่มุ่งจำนวนอยู่ปางสุเรียคือยังเป็นบอลจะเสียไอทีมุ่งการยิงดอกเคลียมยิงบาลีจำไอทีการลงสมบัติคือเลือกขนมเซอร์เวอร์ให้คือยึดไอเป็นตำราเพียบคือชาแค่ในอย่างเพียบคือต้นอันไหนยังอ๋อแต่ลูกเคลียมวิโรดเคลียมขนมคำอีกเตอร์ซิสเต็มอ่ะยังไอเช็คมองงานต่างๆมองมึงลูกบาลประมาณหมดไงเตือนนะเป็นมาโฮลซิสเต็มยังไอเนี่ยเอาออดิบบาลนั้นคือวันตำราเพียบบาลีจำใครออกให้ วิ่งปีหลายโครงการคือปอนราเพียบหนึ่งคือปอนโลกบ้านมวยนังการรูปนัดเยี่ยวตามฉลองออกคือยังมีโครงการกบรองกำตรารูปนัดมาเอาเงินจะรับเขาอีกแหล่งยึดไอเอาไอ้กวาดเนี่ยได้มีการสั่งใส่เนาะบอกเบอร์บ้านประตูการเป็นเบอร์เช็คบ้านประตูไปตลอดลูกสนใจมันต่อริ้นปีการดำรงไทยสมบัติได้เหมือนเคยลุยลางมวยจีปี การอนุวัตเหมือนตอนมาจำนานมีดำเนินไทยเติมแต่มูจิปีขนมกาโจเอเมืองโกไอ้และตัดพ้อเชียร์ตัดพระและตัดสายเมาส์วีออดคืนล้างมูจิปีเดือนล้างมันเป็นมันตัวนี่เชียร์จำนวนมูได้เติมเติมการเกตเนี่ยเป็นเชียร์เจ้าการเงียบบทในเติมแต่เงียบการอนุวัตต่อเงียบกับสุขของเราอยู่แต่ก็ตีกระทรวงเศรษฐกิจแรงกับเขา หายเยอะเราจะตายยนต์อาการเสียงเสียงในใบกุมารยินตาบรรทออารมณ์บันบุญบัตรเดชเชื่อมบันตะตัวที่อยู่บันบัตรในขนมกันในแดดเหนียวบางเกียร์ยิ่งใช้เกียร์บันตะเทียนเกียร์ดูจิตุตัวที่เป็นสมบัติสุอาชีวต่อบางยิ่งใช้มวยเทียบนักติงตามเยอะเสด็จขาดการตะเกียร์นุก็เราจะ ดูเลยด้วยตึกนงกองมูลแต่ไหนก็มันดังทบานตะโกจูนรัตน์ดอยรบีนาเข้าปีการเลือกลางระบอนลูกสนใจลูกลีซ้ายบอกสายปีการลางทลายสมบัติจำนวนใบประเภทได้มีแหล่งคณะข้อขณีการลางสายสมบัติลูกปีประเภทดอลลาร์ตันเตอร์สามสัมเปอร์ดอลลาร์มุกยับมุ่งส่งหุ่นไงเงียบสมบัติใบไงลางปีใช้สัมเปอร์ดอลลาร์ แต่ในนี้เราก็มาเมื่อในฉบับเรียนเปียกดาด้วยนะเพื่อนหายหนึ่งลายปีอย่างต่อไงปีหกสับไปจากสปีดอลลาร์หายยังเมื่อก็หนึ่งในเชื่อว่ามูลค่าการเงินประมาณพิโรยในการตีสมบัติจงก่อนหนึ่งเป็นจงลงวงหกสับพิโรยหายดาวลับไปขนมอยากไปใบช่างอยากเป็นกระบอกใช้สับพิโรยใช้ช่างให้ขนมวงวัดบัวต้องเรียนให้จมูกพิโรย ฉันยังกัดการเกษตรนิดต่างไงหาเวลาออกไอ้คนตีเต้โมยยังไงสมบัติยังเหมือนแม่นแต่มือกับเพจนี่มันก็โยแต่มือกับเพจมันก็อันนั้นมีการโยจะล้อมใช่ไหมแต่ต้องแต่หนึ่งการเลือกลางถ้ามีการเตะเราเนี้ยมันล้อมเอาเพี้ยวโจตัวตุสนาองค์กรวัดดาวิเหมือนมีนสมบัติโลบลีไซต์ปฏิเสธ
អត់មានទេការឲ្យអនុញ្ញាតឲ្យក្រៅផ្លូវការគឺគ្មានទេយើងបាត់បាត់ទាំងចិត្តអីទាំងមួយខ្ញុំដែលអនុញ្ញាតឲ្យចេញចូលដោយមិនបាច់ចេញជាបុតហ្នឹងគឺក៏មានអនុញ្ញាតត្រកត្រាមួយដែលគាត់អនុញ្ញាតឲ្យតែកម្ពុជាអ្នកស្រាវជ្រាវទេធ្វើអាការពិវត្តតំបន់កូនអញ្ចឹងតែគឺមានបានបាត់បាត់ទាំងទៅមានចំនួនបាត់ទាំងទៅដល់ឡាយចំពោះទេសចរអត់មានគេថាមានសិទ្ធិនាំចូលដោយមិនទិញជាបុតទេបាទមានតែពួកដែលទៅធ្វើអភិរក្ស
តាមវិស័យបារាំងត្រជាតិRFI ជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងឈានជិតដល់ទីបញ្ចប់ហើយក៏ប៉ុន្តែមុននឹងបញ្ចប់នេះខ្ញុំសូមជូនព័ត៌មានសង្ខេបសំខាន់ៗប្រចាំថ្ងៃឡើងវិញមន្ត្រីជំនាញរបស់កម្ពុជានិងអាមេរិកកំពុងតែចរចាជាមួយគ្នានៅក្នុងការធ្វើវិសោធនកម្មលើកិច្ចព្រមព្រៀងស្ដីអំពីការវិលត្រឡប់មកប្រទេសកំណើតវិញរបស់ពលរដ្ឋអាមេរិកដើមកំណើតខ្មែរតាមរយៈការចរចានេះកម្ពុជាស្នើអ
ពីឆ្នាំ2002 អតីតប្រធានគណៈប្រជាឆាំងធំជាងគេនៅកម្ពុជាគឺលោកសំរងស៊ីបានជួនពលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឲ្យឆាប់ជាសះស្បើយពីជំងឺការជួនពលនេះធ្វើឡើងតាមរយៈទំព័រ ដែលគឺនៅតែអាចសម្ដែងសមាជិកស្រឡាញ់របស់អានគ្នាបានជាដរាបសូមបញ្ជាក់ថាលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងត្រឡប់មកកម្ពុជាវិញនៅថ្ងៃទី7ខែឧសភាស្អែកនេះ អ្នកនាំពាក្យក្រសួងកសិកម្មបានថ្លែងប្រាប់វិទ្យុបារាំងថាមន្ត្រីរបស់ក្រសួងកសិកម្មមិនអាចទប់ស្កាត់បាននូវសកម្មភាពដឹកជ្រូកកិច្ចពន្ធឬខុសច្បាប់បានទេមានតែស្នើឲ្យអាជ្ញាធរមានសមត្ថកិច្ចចូលរួមបន្ថែមទៀតនៅក្នុងការទប់ស្កាត់សកម្មភាពទាំងនេះការលើកឡើងរបស់ក្រសួងកសិកម្មធ្វើឡើងក្រោយពីអ្នកចិញ្ចឹមជ្រូកបានចូលរួមទប់ស្កាត់សកម្មភាពដឹកជ្រូកកិច្ចពន្ធយើងស្ដាប់សឹងពីរយៈឡើងវិញ លោកសែងសវណ្ណអគ្គនាយកនៃអគ្គនាយកដ្ឋានសុខភាពសត្វនិងក្រសួងកសិកម្មបានលើកឡើងថាលោកមិនដឹងពីស្ថានភាពនៃការដឹកជញ្ជូនជ្រូកកិច្ចពុននេះមានការប្រែប្រួលយ៉ាងណាទេរហូតមកដល់ពេលនេះដោយសារតែអ្នកដែលយកជ្រូកកិច្ចពុននោះលួចលាក់យកទៅពីឃាតនៅក្រៅទីសត្វឃាតហើយនាំចូលសត្វមកក្នុងទីផ្សារដែលធ្វើឲ្យសមត្ថកិច្ចសុខភាពសត្វទប់ស្កាត់មិនបានលោកសែងសវណ្ណដែលជាអ្នកនាំពាក្យក្រសួងកសិកម្មដែរនោះក៏ស្នើឲ្
ដោយសារសកម្មភាពដឹកជ្រូកកិច្ច៤ចូលមកទីផ្សារក្នុងស្រុក ការសំណុំពរនេះធ្វើឡើងក្រោយពីដំណ័យជ្រូករស់នៅក្នុងស្រុកធ្លាក់ថ្លៃប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនលោកសេនសវណ្ណបានលើកឡើងទៀតថាការធ្លាក់ថ្លៃដំណ័យជ្រូកនេះមិនមែនកើតឡើងតែក្នុងប្រទេសកម្ពុជាទេពោលគឺប្រទេសវៀតណាមក៏មានករណីនេះកើតឡើងដែរដោយសារតែការផលិតសត្វជ្រូកនៅក្នុងប្រទេសវៀតណាមលើសពីតម្រូវការទីផ្សារ គួរជំរាបជូនថាថ្មីៗនេះប្រជាកសិករចិញ្ចឹមជ្រូកបានលើកឡើងពីការដឹកជ្រូកនាំចូលពីប្រទេសវៀតណាមមានចំនួនច្រើនគឺលើសពី500របស់រដ្ឋាភិបាលខ្មែរហើយឡានដឹកជ្រូកខ្លះក៏គ្មានឯកសារច្បាស់លាស់ចំណែកជ្រូកនោះវិញក៏គ្មានលិខិតស្នាមបញ្ជាក់សុខភាពជ្រូកពីពេទ្យសត្វត្រឹមត្រូវនោះដែរសូមបញ្ជាក់ថាដើម្បីទប់ស្កាត់ការនាំចូលជ្រូកខុសច្បាប់នេះនិងរក្សាស្ថិរភាពតម្លៃក្រសួងកសិកម្មបានអនុញ្ញាតឲ្យដឹកជ្រូក
ដែលនាំចូលគឺមានប្រមាណ3000ក្បាលក្នុងមួយថ្ងៃលើសពីការកំណត់របស់ក្រសួងបច្ចុប្បន្ននេះជ្រូកនោះមានតម្លៃប្រមាណ 6400 ទៅ 7400 ហើយក្នុងរយៈពេល 5 ពាន់រៀលហើយក្នុងរយៈពេល 3 ពាន់រៀលហើយក្នុងរយៈពេល 7 ពាន់រៀលហើយក្នុងរយៈពេល 5 ពាន់រៀលហើយក្នុងរយៈពេល 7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 
ត្រូវសហការជាមួយក្រសួងមកផ្ទៃនិងសមត្ថកិច្ចតាមព្រំដែនទើបការទប់ស្កាត់នេះមានប្រសិទ្ធភាពខ្ពស់
នៅខណៈពេលដែលភាពតានតឹងនៅឧបទ្វីបកូរ៉េកាលឡើងយ៉ាងខ្លាំងកូរ៉េខាងជើងបានចាប់ផ្ដើមធ្វើការចោទប្រឆាំងសន្តិសុខការចោទប្រកាន់ប្រឆាំងទៅនឹងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងយោងតាមទីក្រុងភ្យុងយ៉ាងភ្នាក់ងារចារកិច្ចអាមេរិក CIA និងក្រសួងសុខាកូរ៉េខាងត្បូងមានផែនការសម្រាប់ប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនដោយប្រើសារធាតុគីមីយើងស្ដាប់នួយបេណាដេតឡើងវិញ ការប្រជុំមុខរវាងទីក្រុងវ៉ាស៊ីនតោននិងភ្យុងយ៉ាងបានធ្វើការចុះប្រកាសនៅថ្ងៃសុក្រម្សិលមិញថាភ្នាក់ងារសម្ងាត់ CIA អាមេរិកនិងក្រសួងស៊ើបការណ៍សម្ងាត់របស់កូរ៉េខាងត្បូងក្រុមសម្រាប់ប្រមុខដឹកនាំរបស់កូរ៉េខាងជើងលោកគឹមជុងអ៊ុនដោយប្រើសារធាតុគីមីនៅឱកាសនៃការប្រារព្ធពិធីបុណ្យនានានៅទីក្រុងភ្យុងយ៉ាងនេះជាសេចក្តីជូនដំណឹងមួយរបស់ក្រសួងសន្តិសុខជាតិកូរ៉េខាងជើងយោងតាមប្រភពដដែលរប
ដែលស្ថិតនៅក្នុងក្រុងភ្យុងយ៉ាងក៏ប៉ុន្តែប្រតិបត្តិការលើកនេះពុំមានអាចធ្វើទៅរួចឡើយពីព្រោះអគ្គមេគុទេសកូរ៉េខាងជើងកឹមចុងអ៊ុនតែងតែត្រូវបានសមត្ថភាពសន្តិសុខកូរ៉េខាងជើងចាត់វិធានការការពារសវត្ថិភាពដ៏មឹងម៉ាត់បំផុតគូរំលឹកថាការចោទប្រកាន់របស់កូរ៉េខាងជើងនេះត្រូវបានប្រព្រឹត្តទៅនៅខណៈពេលដែលទីក្រុងភ្យុងយ៉ាងកាន់តែបង្កើត ខ្លាំងឡើងខ្លាំងឡើងការបរិហារឥតឈប់ឈរប្រឆាំងទៅលើកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកការប្រឆាំងរបស់កូរ៉េខាងជើងនេះគឺធ្វើឡើងដើម្បីឆ្លើយតបទៅនឹងសម្ដីរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលបានថ្លែងថាអាមេរិកបានត្រៀមខ្លួនជាស្រេចហើយដើម្បីដោះស្រាយបញ្ហាកូរ៉េខាងជើងតែម្នាក់ឯងហើយបើសិនជាការចាំបាច់អាមេរិកនឹងប្រើកម្លាំងភាពតានតឹងនៅអភិបកូរ៉េ បានកើនឡើងកម្រិតយ៉ាងខ្លាំងនៅក្នុងអំឡុងប្រមាណខែចុងក្រោយនេះបន្ទាប់ពីកូរ៉េខាងជើងបានបន្តអភិវឌ្ឍកម្មវិធីនុយក្លេអានិងមីស៊ីលបាលីស្ទិកដ៏គ្រោះថ្នាក់បំផុតរបស់ខ្លួនជាអាចការបាញ់សារល្បងនៅក្របមីស៊ីលទាំងនោះក្រុមអ្នកជំនាញបានចាត់ទុកថាកូរ៉េខាងជើងកំពុងតែប្រុងប្រៀបធ្វើការបាញ់សារល្បងនុយក្លេអាជាលើកទី6របស់គេដែរ បារាំងបានទទួលកត់ត្រាព័ត៌មានដែលរុស្ស៊ីអ៊ីរ៉ង់ទូគីនិងស៊ីរីបានចុះកិច្ចព្រមព្រៀងបង្កើតតំបន់សុវត្ថិភាពនៅលើទឹកដីស៊ីរីក៏ប៉ុន្តែសម្រាប់បារាំងដើម្បីឲ្យផែនការដែលមានទិសដៅស្ដារបទច្បាប់មានប្រសិទ្ធភាពយូរចង្អងវែងបានគេត្រូវតែមានការតាមដានអន្តរជាតិព្រោះថានេះមិនដឹងជាប៉ុន្មានលើកប៉ុន្មានសារហើយទេដែលគេប្រៀបផ្ដាំឲ្យមានបទច្បាប់ជានិរន្តរ៍មួយសម្រាប់បិទបញ្ចប់សង្គ្រាមស៊ីរីតាំ
ពេញ 1 ម៉ោងរបស់ វិទ្យុ បារាំង យើងនៅពេលរសៀលនេះ បានឈានមកដល់ទីបញ្ចប់ សូមអរគុណលោកអ្នក ដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់ វិទ្យុ បារាំង ត្រជាក RFI កម្មវិធីព័ត៌មានរយៈពេល 1 ម៉ោង ដែលរៀបចំជូនដល់អ្នកខ្ញុំ នៅវេលមកជួបលោកអ្នកនាងជាបន្តទៀតនៅយប់នេះ គឺចាប់ពីម៉ោង 7 ដល់ម៉ោង 8 យប់ សូមអរគុណសិទ្ធាដែលបានបញ្ជាផ្នែកបច្ចេកទេស នៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុ បារាំងទាំងអស់ សូមអរគុណនិងសូមជម្រាបលា